តាក់តងទៅនឹងរឿងការចាប់ខ្លួននេះដែរយើងឃើញហើយថាការចាប់ខ្លួនទៅលើសកម្មជននយោបាយទៅលើអ្នកវិរិគន្តថាពិបាលសមាជិកសង្គមស៊ីវិលឬមួយក៏អ្នកសារព័ត៌មាននោះគឺថាអាជ្ញាធរមានសមត្ថកិច្ចនឹងចាប់ខ្លួនភ្លាមៗទោះបីជាពួកគាត់នៅទីតាំងណាក៏ដោយហើយគ្មានដីការក៏ដោយចោះក៏អាជ្ញាធរឬមួយក៏សមត្ថកិច្ចអាចចាប់ខ្លួនពួកគាត់បានដែរប៉ុន្តែដោយឡែកសម្រាប់អ្នកដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងក្រមអ្នកដឹកនាំប្រទេសឬមួយក៏ក្រមអ្នកកណ្ដាលណាយវិញបើទោះបីជាមានប័ណ្ណបញ្ជាឬមួយក៏ ការបញ្ជាការទម្លាយពីខាងប្រមុខដឹកនាំកម្ពុជានៃប្រទេសកដោចក៏ពួកគេឬមួយក៏អាជ្ញាធរមិនទាន់អាចចាប់ខ្លួនអ្នកទាំងនោះបានដែរឧទាហរណ៍ចុងក្រោយនេះគឺជាករណីរបស់លោកលីសមេតលោកលីសមេតដែលជាទីប្រឹក្សាផ្ទាល់របស់លោកខុនសែនហើយដែលតែងតែយកឈ្មោះលោកខុនសែនមកប្រើប្រាស់ជាបន្តបំទបនៅក្នុងเวទិកាសាធារណៈជាច្រើននោះឥឡូវនេះថាយើងទទួលបានព័ត៌មានពីលោកសេងបណ្ឌិតមកថាสนងការរដ្ឋាភិបាលរាជធានីភ្នំពេញ ហើយហើយថាសមត្ថកិច្ចមិនតន់អាចរកឃើញនឹងចាប់ខ្លួនលោកលីសមេតបាននៅឡើយទេក្រោយពេលដែលលោកលោកលីសមេតដែលជាទីប្រឹក្សារបស់លោកហ៊ុនសែនរូបនេះត្រូវបានលោកហ៊ុនសែនទម្លាយពីរឿងឆោបោកប្រាក់រាប់លានដុល្លារនោះបាទអ្នកខ្លាំមើលជំរុញឲ្យរដ្ឋាភិបាលស្រាវជ្រាវលើមន្ត្រីនិងអ្នកដឹកនាំនិងអ្នកនៅក្បែរឋានៈដឹកនាំផ្សេងទៀតដោយគ្មានការលើកលែងដើម្បីបង្ហាញពីគុណំឡាយនឹងការនឹងតម្លាភាពនៃការអនុវត្តច្បាប់នេះបាទលោកសិចបណ្ឌិតរាជការព័ត៌មាននេះជូនលោកអ្នកនាងដូចតទៅ អ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសោមវិជការប្រាប់បទសុអសីសរីនៅថ្ងៃទី9ខែតុលាថាមកដល់ពេលនេះសមត្ថកិច្ចនៅមិនទាន់ចាប់ខ្លួនលោកលីសមីតបាននៅឡើយទេបន្ទាប់ពីឈ្មោះចូលត្រួតពិនិត្យនៅកេហដ្ឋាននៅខណ្ឌឫស្សីកែវកាលពីថ្ងៃទី8ខែតុលាក៏ប៉ុន្តែមិនឃើញលោកលីសមីតនៅក្នុងផ្ទះនោះឡើយលោកសោមវិជការបន្តថាបច្ចុប្បន្នសមត្ថកិច្ចកំពុងស្រាវជ្រាវកំណត់តម្រុយទីតាំងរត់កិច្ចខ្លួនរបស់លោកលីសមីត តែជាងកិច្ចការងារនេះយើងមានអនុវត្តយ៉ាងតឹងរឹងហើយនឹងបើឃើញគាត់នៅទីណាយើងគាត់នឹងអនុវត្តតាមទេច្បាប់ណាគ្រូទីតាមអនឡាញលោកលីសមីតដែលមានក្រមវិជ្ជាអុកញ៉ាត្រូវបានប្រធានប្រសិទ្ធភាពលោកហ៊ុនសែនតែងតាំងជាទីប្រឹក្សារបស់លោកកាលពីឆ្នាំ2022ជាញឹកញាប់លោកលីសមីតតែងតែចេញមុខជាមួយនឹងលោកដួងតារាជំនួយការផ្ទាល់របស់លោកហ៊ុនសែនក្នុងភារកិច្ចតំណាងរបស់លោកហ៊ុនសែននៅក្នុងកម្មវិធីនីមួយៗ ការបិតថៃទី7ខែតុលាលោកហ៊ុនសែនបានបង្ហោះសារនៅលើទំព័រ Facebook របស់លោកដោយអះអាងថាលោកលីសមេតតែងតែប្រើឈ្មោះរបស់លោកដើម្បីបោកប្រាស់លុយគេដោយក្នុងនោះមានការឆបោកលុយ២ឈ្មោះសុកលេងចំនួន10លានដុល្លារកាលពីឆ្នាំ2022និងក្រោយមកបានបោកលុយ២អនុប្រធានក្រុមការងារធនៈកណ្ដាលរបស់គណបកប្រជាជនកម្ពុជាចុះមូលដ្ឋានខេត្តព្រះវិហារលោកមុងឃឹមចំនួន23លានដុល្លារ លោកហ៊ុនសែនអះអាងទៀតថាលោកបានទទួលវីដេអូពីអភិបាលស្រុកល្វីអែមលោកកនសុការីដោយប្រាប់ថាលោកលីសមេតបានយកប្រាក់ពីលោកចំនួន30ម៉ឺនដុល្លារដល់3រົດកាឲ្យបានតំណែងជាអភិបាលក្រុងរៃខ្សាត់ក៏ប៉ុន្តែក្រោយមកលោកកនសុការីត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបញ្ចប់តំណែងពីអភិបាលស្រុកល្វីអែមកាលពីខែទី8ខែតុល្លាក្រោមហេតផុលថាប្រពៃកំហុស ក្រមសិលធម៌និងវិជាជីវៈធនធ្ងោពាក់ព័ន្ធនឹងរឿងនេះប្រធានស្ដីទីកណបៈសក្កលជីវិតលោកសំរាំងស៊ីបានសរសេរនៅលើបណ្ដាញសង្គម Facebook ថាករណីអុកញ៉ាលីសាមិតគឺជាករណីពីលស៊ីពីលដោយនៅពីលឆ្លួសប្រកែកគ្នានិងលែងមានប្រយោជន៍លោកលីសាមិតនិងទៅលោកហ៊ុនសែនកំចាត់ចោលក៏ប៉ុន្តែអ្នកនាំពាក្យកណបៈប្រជាជនកម្ពុជាលោកសុកអ៊ិសានហាងថា ករណីຈັດវិធានការចំពោះលោកលីសមេតនេះມັນជាប់ពាក់ព័ន្ធនិងវិវាទចែកផលប្រយោជន៍គ្នានោះទេយើងដឹងហើយថាអ្នកប្រព្រឹត្តបទល្មើសនឹងមានល្បិចច្រើនណាស់ក្នុងការលាក់បាំងអំពើទុច្ចរិតរបស់ខ្លួនខ្លានមេដឹកនាំដឹងឥឡូវមេដឹកនាំដឹងហើយគាត់ប្រតិកម្មភ្លាមហើយឲ្យយកលុយទៅសងគេវិញដាក់ចំនួនឲ្យក្នុងចំណាត់ការបន្ទាន់លើលោកលីសមេតក្រសួងយុទ្ធភ័ព្ទបានសម្រេចបង្កត្រួតសម្បត្តិអង្គការរូបនេះ គណៈលោកហ៊ុនសែនជំរុញឲ្យអ្នកចាញ់បោកលោកលីសមេតបដិងទៀមទាសំណងតឡប់មកវិញអ្នកខ្លោមមើលបញ្ហាសាធិមនុស្សនិងសង្គមលោកសឹងសានករុណាសង្កេតឃើញថាមនុស្សនៅក្បែរលោកហ៊ុនសែនជាច្រើនអ្នកទៀតក៏ធ្លាប់ទំលីឲ្យដឹងពីការជាប់ពាក់ពន្ធនៅอำเภอពុករលួយការឆបបោកលួយកាក់និងទំនុកចិត្តប្រជាពលរដ្ឋอำเภอពុករលួយដែលលាក់បាំងអរយយៈពេលជាច្រើនឆ្នាំមកហើយទៅត្រូវបានទំលីដោយថ្នាក់ដឹកនាំបែបនេះហាក់មានភៀបបិណ្ឌប្រកដី នឹងអាចពាក់ព័ន្ធជាមួយនឹងមន្ត្រីក្នុងជួររដ្ឋាភិបាលផ្សេងទៀតវាជារឿងមួយដែលឃើញនៅក្នុងរូបភាពតែប្រហែលករណីនឹងប៉ុន្តែយើងមិនដឹងថាតើរាប់រយអ្នកជំនួយការទីប្រឹក្សាអ៊ីទាំងអស់ហ្នឹងមិនដឹងថាអ្នកនោះប្រហែលអ្នកទៀតដែលគេប្រព្រឹត្តនៅអំពើប្រហែលគ្នានេះយើងមិនរិះគន់ទេជាមួយនឹងអ្នកដែលគេថាគេធ្វើល្អប៉ុន្តែអ្នកដែលប្រព្រឹត្តអំពើអាក្រក់ហ្នឹងក៏វាប្រហែលគ្នាក៏មិនតិចដែរលោកលីសមិតគឺជាអគ្គនាយករងក្រុមហ៊ុនអេងឌីប៉ូអភិវឌ្ឍន៍ នឹង yeah. ថ mm ែមទាំងមានអ្នកកសែតផ្ដាល់ខ្លួនជាច្រើនអ្នកចាំផ្សាយពតមានល្អល្អពីលោកកាលពីឆ្នាំ2018អុកញ៉ាលីសាមេតធ្លាប់មានរឿងទំនាស់ដេកលីជាមួយនឹងអតីតអភិបាលខេត្តកណ្ដាលលោកម៉ៅភិរុនរហូតមានការស្បុតស្បែតនៅព្រះអង្គដងកាមុខព្រះរមរជវាំងនឹងបានតិចខ្លួនមិនចូលដោះស្រាយនៅតុលាការជាច្រើនដោះបង្ហើយលោកសឹងសានករណាលើកឡើងថាការអនុវត្តច្បាប់តាមចាប់ខ្លួនលោកលីសាមេតនេះ ហៈបង្ហាញពីការអនុវត្តច្បាប់មានស្តង់ដា2ដោយចំពោះអ្នករិទ្ធិគុណលោករដ្ឋាភិបាលអញ្ញាធមមានសមត្ថកិច្ចតាមចាប់ខ្លួនយកមកកាត់ទោសដាក់ពលទានាគាភ្លាមភ្លាមបើទោះបីពួកគេនៅក្រៅប្រទេសក៏ដោយក្នុងករណីអឧកញ៉ាលីសាមេតអញ្ញាធមបាយជាមិនអាចចាប់ខ្លួនបានភ្លាមភ្លាមទៅវិញខ្ញុំបាទសេកបណ្ឌិតវុទ្ធុអសីសេរីពីរដ្ឋទីនីវ៉ាស៊ីនតោន